មានណាប្រើអត់ មានណាប្រើ ឆាន់ឆន្ទៈដូចគ្នា បាទ វាណាហើយឮថាឥឡូវគេរើស មានពីរថ រៀនថែមហើយមួយ មានថែមតើអាហ្នឹងអាហ្នឹងគឺជាកតបកិច្ចដែលត្រូវតែចូលរួម តើតើមិនទេចាខ្ញុំឌីដឹកស្វៀងហើយ ហូបហូប អោខំងាប់ អឺមុខស្រវាយខាំមុខស្រខ្ញុំចឹក ចឹកហ៎ជិះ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  អឺប៉ិនយេប៉ិនមូសមានថ្មិញ មិនជក់ទេអា បើជិះជួ ទៅទីជួតែនេះមេចូលមកលេង ដឹងជាមេពងក្តោអីទេ នេះមិនពុំក្តំត្រូវ អីគេនេះទៅខាងណានេះ មកពីព្រះវិហារម្សិលមិញអឺយើងទៅខាងថ្មដូនថ្មដូននេះយើងបានចូលរួមកម្មវិធីជាមួយបងនេះ បង បេនលី អូ បាទយើងធ្វើមានអូពីផ្ទះធំមានបកាមានបកងសាច់គោអាំងទៀត អូវិហានវល់ឆាតទៅស្បដឹកស្បៀងទៅមិនខានចូលមកយូរមែនបងអូបងខ្ញុំដាច់ស្បៀងដែរអូស៊ីផ្លេចសិន យើងចូលដួលនឹងការងារផងអីផង ពីយើងមកនៅណាតែ ហើយឮថាឥឡូវគេរើស មានពីរ រៀនថែមហើយ មានថែមតើអាហ្នឹងអាហ្នឹងគឺជាកតបកិច្ចដែលដែលដែលប្រជាជនរបស់យើងជាពិសេសគឺយុវវ័យហ្មង ហ្នឹង បាទត្រូវតែចូលរួម តើតើមិនទេចាខ្ញុំឌីដឹកស្វៀងហើយ ហូបហូបបងហូប ពេញតាប់កិច្ចទៅ និយាយរួមទៅឲ្យតែបំពេញកតបកិច្ចស្បៀងទេមក ទៅមកប្រហែលស្មាណានៅណាបានទាំងអស់ ដោយអាកាលយើងផ្ទុះគ្នាយើងនៅតែដឹកដែរយើងនៅតែដឹកយើងនៅតែបន្តប៉ុន្តែសរសើរមួយសរសើរកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋយើងអូអាកាលនឹងគិតមើលឡាន2យករត់អត់ទាន់ស្បៀងឡាន2ដឹកដឹកអត់ទាន់គេផ្ញើផងគេអីផងអស់ទិញដាក់អស់ទិញដាក់ហ្នឹង តែក៏មានមួយចំនួនតូចក៏អកតេណាអឺបត់ឈប់បាញ់ហើយគេមកបាញ់គ្នាដឹកស្បៀងអីងើលាយអាពេលនេះអីពេលវេលាល្អ អាប្រកាស បីកម្រងឲ្យដឹកអាពេលរត់គ្រាប់ ហ្នឹងហើយតែ យើង បាទស្រួល បាទតែយើងអាពេលគ្រាប់ហ្នឹងក៏យើងរត់ដែរ រត់គ្រាប់ក៏រត់ បាទ តែបើបានឱកាសរត់ដល់ល្អទៀត ហ្នឹងហើយបើថាបានមានបត់ឈប់បាញ់ហើយយើងដាក់ទៅឲ្យគ្រប់បាទទោះបីថាវាមិនបាញ់គ្នាអីក៏យើងយើងដាក់បន្ថែម មិនថា ឲ្យទៅរបស់យើងនេះ បត់ឈប់បាញ់ឯងមិនហ៊ានឈប់ហូបបាយទេ ហឹម ម៉ោងនេះពេលនេះមានពេលវេលាគាត់ហូបឆ្ងាញ់ឆ្ងាញ់ទៅ បាទហ្នឹងហើយយើងអមគ្នាទៅណា ហ្នឹងហើយ អូខាងលើរបបគេប៉ុណ្ណេះ ហ្នឹង យើងប្រជាជនរបបប៉ុណ្ណេះទៅមិនបន្ថែមគ្នាបាត់ហើយចឹងមកថាអ្នក កម្លាំងសាមគ្គីទេបងប្អូន បាទយីអាកម្លាំងសាមគ្គីនេះខ្លាំងណាស់ ខ្លាំង ឃើញហើយព័ត៌មានរបស់ថៃរងថ្ងៃវាខំខំតែបំបែកកម្លាំងសាមគ្គីរបស់យើងនេះប៉ុន្តែវាធ្វើទៅវាអត់កើត គឺអត់កើត ដោយសារអីដោយសារការបញ្យលរបស់ថ្នាក់ដឹកនាំអមជាមួយនឹងការអនុវត្តរបស់ប្រជាជនវាដើរផ្លូវត្រង់គ្នា ហ្នឹង អញ្ចឹងណាអញ្ចឹងបានពីព្យាយាមលៀបពណ៌ថ្នាក់ដឹកនាំយើងបើយើងនិយាយហ្នឹងថាយើងហ្នឹងជាលើកជើងប៉ុន្តែអានេះយើងនិយាយវាជាក់ស្ដែងគឺវាអញ្ចឹងមែន តែវាអញ្ចឹង ឃើញទេតាំងពីការផុសព័ត៌មានផុសជាវីដេអូអីគឺសិតតែមានការឆែកមើលបើថាព័ត៌មានមិនមិនអត់អត់ពិតណាគឺខាងថ្នាក់លើគឺគេអន្តរាគមន៍ពព អន្តរាគមន៍ បាទ តែមានកន្លែងទៅកន្លែងមកច្បាស់លាស់ហ្នឹង ហ្នឹង ហ្នឹងជាមួយទៀត ហើយយ៉ាងម៉េចដែរមកមកដឹកស្បៀងកាលនេះមានជួបរឿងអីនេះអត់មកពេលផ្ទុះមានជួប រយៈនេះអត់នេះទេអឺពីរដងម្នាក់រឿងថាហៅឲ្យវិសដល់នឹងដល់ជីវិត ជិបជិបហ៎ ជិបតែពីរដងគាត់ បើខ្ញុំវាមិនដឹងថាវាប្រមាណដងយើងវាអត់ចាំបាទអា បីអត់ទេឥណ្ឌាឯងដឹកមកទាំងពីណាពីនេះដឹកមកមុនខ្ញុំទៀត ហ្នឹង ខ្ញុំមកដល់ដឹកអាថ្ងៃ10 11មកដល់បត់ច្បាញ់ បាទ ឥណ្ឌាឯងមកដល់ឥឡូវ មកដល់ ចូលប្រហែលខែគាត់មើល គិតខ្ញុំដឹកតាំងពីខែ11 តាំងពីមុនផ្ទុះនោះ ហ្នឹងគាត់តែមកពីជជប៉ុនភ្លាមទិញឡានទិញអីហើយភ្លាមចាប់ផ្ដើមមកដល់ មានណាប្រើអត់ មានណាប្រើបើស្រឡាញ់កង់ទ័ពរងថ្ងៃស្រឡាញ់កង់ទ័ពស្រឡាញ់ជាងម៉ែឪផង ឆាន់ឆន្ទៈដូចគ្នា បាទ វាណាប្រើ បាទ ទេ ហ្នឹងហើយហើយ គេរត់ចេញយើងរត់ចូល បាទហើយកុំសួរថាធ្វើដើម្បីអីដើម្បីកងទ័ព ដើម្បីកងទ័ពហ្នឹង តែស្អីយើងគិតថាយើងវាអត់បានជួយអីទេអញ្ចឹងអ្វីដែលយើងអាចធ្វើបានយើងធ្វើទៅហើយអ្វីដែលថាជាជាចំណុចដែលខ្ញុំមិនអាចដកចិត្តពីកងទ័ពបានយើងសារគិតមើលគាត់ចោលប្រពន្ធ ហ្នឹង ចោលកូនចោលឪពុកម្ដាយចូលចោលក្រុមគ្រួសារចោលសាច់ញាតិទៅនៅតាមភ្នំតាមព្រៃដើម្បីការពារអីគេការពារទឹកដី ការពេលទឹកដី ការពីប្រជាជនហើយសួរថាបើអត់មានកងតោសឹងតែយើងបានមកធ្វើជាវីដេអូអញ្ចឹ អូ ង អត់មានពេលមកអង្គុយថនចេះទេ បាទមិនដឹងថាឥឡូវយើងរត់ចែកជើងគ្នាយ៉ាងម៉េចផងនេះ ហ្នឹង បាទ អូខេបងប្អូនចាំអត់មានទេគេការសន្ទនាគ្នាលេងជាមួយឌីបាទ បាទ មកនេះ បងគាត់ចូលមកលេងហើយនឹងលោកឪម្នាក់ទៀតគួរទៀត មើលទៅអោនេះមើលបាទ សួរ សួរអីគេចប់កម្មវិធីទៅ គេសួរខ្លាំង អូខេ ជំរាបលា អរគុណ មិនត្រូវ ច្រើនបងប្អូនគ្នាជួបគ្នា បាទ បាយបាយ។